តើបងប្អូនអរគ្នាហូបសាច់អាំងមកម៉ានណែស្រួលហូបហូបភ្ញៀវមកទៀតបងប្អូនអរគ្នាតើពឹបពឹបអានេះកសាំងទៀបទិញមកពីបងប្អូនអ៊ីស្លាមល្អៗមែនទែនម៉ាត់3ដុំ1500បងប្អូនអូច្រើនមែនទែនបាទដាក់តែ3ដុំទេទិញមក4ដុំល្អល្អគេបេះខ្លួនឯងណាបាទយើងអាំងជាមួយសាច់អាំងយើងឆ្ងាញ់ទិញនៅខាងបែងលុងណាហើយថ្ងៃនេះមានសាច់គោមានបកកងបងប្អូនណាតំណងមែនទែនបាទសាច់អាំងហូបខ្លួនឯងបងប្អូនអត់មានឈុតលក់ទេរងថ្ងៃបាទបកកងបងប្អូនអាចមិចថែមបងប្អូនហូបនៅហាងខ្ញុំណាបាទហើយតែកសាំងទៀបយើងល្អល្អណាបាទតំណងមែនទែនកងបាទនេះកសាំងទៀបសក់ខ្លះគេហៅផ្លែកែបបាទតែខ្ញុំហៅតែកសាំងទៀបទេអានឹងដោះទៅពីទៅពីតែធម្មជាតិឆ្ងាញ់អាំងដាក់បន្លែមកហ្នឹងក៏ឆ្ងាញ់ដែរបងប្អូនអរគ្នាបាទនេះតែហូបពួកខ្ញុំបាទអូអែមហ្មងបងប្អូនអរគ្នាបាទផ្លែកែបអានឹងគេបេះតែចេញតែអានេះត្រឡប់ខ្លាញ់បងប្អូនត្រឡប់ខ្លាញ់ក៏ឆ្ងាញ់ណាហូបរាល់ថ្ងៃបងប្អូននៅហាងខ្លួនឯងក៏ហូបមិនសូវត្រង់នេះដែរហើយហូបភ្ញៀវចូលលែងឆ្ងាញ់យើងតែហូបរួមក៏ហូបបដាហត់លិចហត់កើតបងប្អូនគឺលែងឆ្ងាញ់ហើយបាទបាទយើងអង្គុយញ៉ាំមកកន្លែងអត់អីអញ្ចឹងមិនថាចង់ញ៉ាំអីទៅហាងគេបងស្រួលអាយើងញ៉ាំនៅហាងខ្លួនឯងនេះជិបជិបអារៀបចំខ្លួនឯងផងឯងអារត់តុកទៀតអាញ៉ាំភ្ញៀវមកហ្នឹងរត់ចុះរត់ឡើងហ្នឹងលែងឆ្ងាញ់បាត់ហើយបងប្អូនបងប្អូនបាទទឹកជ្រលក់យើងមាន4រសជាតិមានទឹកកាពិទឹកស៊ូគីទឹកតៅហ៊ូនិងទឹកកោះកុងហើយមានខ្ទឹមម្ទេសអីចឹងហ៎បងប្អូនណាបាទអញ្ចឹងបងប្អូនអាចកំងបាននៅហាងមកចង់ញ៉ាំមកញ៉ាំនៅហាងក៏បានបងប្អូនចង់ខ្ចប់ទៅផ្ទះក៏បានបងប្អូនមានចក្រានមានឆ្នាំងអញ្ចឹងណាបាទអាចបានតាមរដូវកាលបងប្អូនទេបាទអត់អីទេបងខ្ទឹមមួយម្ទេសបាទអែមខ្ញុំមានជួយចិត្តហើបន្តិចបងប្អូនបាទទៅខ្លាចទៅបាយកាយស្អីកាយសាំងទៀបធម្មជាតិកាយស្អីអានេះអាំងក្រៅណាបងប្អូននេះអូចង់លេងផ្លែហូបគំកែបអូកាយយកបាយណាកោនេះអត់ទេញ៉ាំញ៉ាំអូលេងផ្លែចៅបើតាន់បាត់អូជាតិបងប្អូនអត់ចង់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 ហើយឆៅក្បាលតែមកចូលវាទៅហ្នឹងហ៎ចឹងលឿនតែសោះវាតែជាស្ងោយអត់ទៅឆ្ងាញ់អូអត់ធំទៀតមកបងប្អូនពេញកែបនេះត្រឡប់ខ្លាញ់កាន់តែឆ្ងាញ់ណាស់បាទជាតិពិតណាស់មានតាមថាហូបដូចអំពើអំពេកបងប្អូនបាច់តែភ្ញៀវមកអញ្ចឹងណាអញ្ចឹងរៀងបញ្ញាប់បញ្ញាប់ពេលខ្លះអត់ហូបអីត្នេអង្គុយត្នេពេលយើងហូបភ្ញៀវមកចែកដន់អញ្ចឹងទៅក្នុងថ្ងៃនេះនិយាយចោះចាំពេលហូបផងចាំភ្ញៀវមកកុំចាំកុំចូលចាំនេះដែរណាអានេះហ្នឹងតែក្បាលកាច់នេះទៅក្បាលប្រហែលជាឆៅឯក្បាលបងប្អូនមិនសូវជាមានទេបកកងជួនមានជួនអត់ទេបងខ្ញុំមកបច្ចេកណោយឃើញតាមផ្លូវគេលក់ណាទៅទិញមកទៅសក់ខ្លះគេហៅសាំងទៀបគេហៅខែផ្លូវកែប
ម៉ាណាបកកំឡប់អស់ហើយគោកមែនគោកនេះតែបកអស់មកខ្ញុំយើងទៅនេះតើដាក់វាឲ្យបកឲ្យវាបាទញ៉ាំខ្ទិចបោះចោលក្បាលហ៎នេះក្បាលបកកងខ្លាចក្នុងក្បាលណាគួរឡើងរាវគួរខ្ទិចលើកលេងតោចង់ភ័យលេងតោប្អូនប្អូនបងអូនមកភ្ញៀវចូលហូបឆ្អែតសិនខ្ញុំចូលភ្ញៀវខាងទីបាត់ឆ្ងាញ់ហ៎ឆៃយ៉ាក៏ឆ្ងាញ់ណាស់អាចធ្វើឆៃយ៉ាចាំតែដាំជីរបស់ហូបជីរណោះហ្នឹងលោកបងដីយើងនេះហ៎ប៉ះអីដល់សាំកលិតភ័យៗតាក់តាក់ដោះបាច់អូននេះមកដុំ500បងប្អូនមកព្រោះបាទតាមទៀតមើលយូរនេះចាំហើយដែរដែរកាត់ទៅលើកន្លែងឲ្យមកកាច់អត់ជើងនេះក៏សាច់ណាជើងវានេះដាក់សាច់ទាំងអស់ទៅចាទុកចាប់នេះចឹងអស់ឆ្អិននេះឆ្អិននេះឃើញតែចាំមកបុកឲ្យចាទៅលើកខោអត់ដាក់ពងទៀតបងប្អូនអានេះទៀតទៀតនេះរៀនឆ្អិននេះបងអីអូនសាំញ៉ាំណាញ៉ាំអឺបងបាបបងលោមកបងបងមកញ៉ាំងាប់បានស្អាតហើយស្អាតណាស់ចាក់ដាក់ព្រះបានមាត់ស្នោហ្នឹងហើយខ្ញុំណែម៉ាអូតងហ่าបាទបងតើបងតើបងខាងខាងមកកាត់ខាងខាងមកលុបទៅនេះឆាប់ឆ្អិននេះអាផ្លូវកែបនេះឆ្អិនលឿនណាស់ឆ្អិនទៅលួយបងអូនខាងធ្វើបងអូនតងណាខ្ញអាយមិនដឹងមែនអត់ជឿតែបោកតាបកងតែហត់ហ្នឹងថាគ្រូឲ្យអត់កោចសោះទៀតហ្នឹងអូប៉ះជិះគិតទៅនេះទៅនេះដាក់ឲ្យខ្ញុំមិនដឹងច្រើនមែន
ដាក់ដាក់ដាក់ឃើញតែសល់រហូតតែជ្រលក់មិនសួរធ្វើតែធ្វើម្ដងតែជ្រលក់អស់ច្រើនអស់អីតែសល់អញ្ចឹងខ្ញុំកុំកលេងកលើមកបាត់អញ្ចឹងអត់បាត់ត្នាទេខ្ញុំទៅលេណាកូនមិនញ៉ាំទៅមែនអត់យ៉ាទៀតស្អាតអូនោះចាំឆ្អិនទៀតប៉ាដាក់នេះសិនចាំណាស់មើលឈប់ចាំអាជើងនេះកបោះចោលអានេះខ្លួននេះណាបានដាក់លេងទៅចាំទោះមកដាក់ឡើងទៀតអញអស់ហើយចាមកអានេះទៀតតោះស៊ីសោះទៅទៅពូកាត់ទៅអូឡើងចូលបកឲ្យអញយ៉ាមកខាងមកខ្ញុំឃើញទេចុយបងនេះទៅប្រហែលអស់អូចាប់បានហើយចាប់បានក៏បកចាប់ហើយយកចាប់ហ្នឹងក៏លឹកចាប់បានយកចាប់បានយកចាប់បានរីឈប់អ่ะឈប់អ่ะលឿនមកស្រក់ហៀងហ្នឹងថាហៀងហូបបងប្អូនដណ្ដើមនេះបងឆ្ងាញ់ហូបតែឯងអត់ឆ្ងាញ់តែស្អីក៏ដោយហូបជុំគ្រួសារដណ្ដើមនេះកាន់តែឆ្ងាញ់ហ្មងអូក្តៅហ្នឹងអត់ទេក្បាលហើយក្បាលបានចែកក្បាលហើយហើយបានចែកក្បាលអូណាស់យកបកបងបាទបងប្អូនណាតាមកញ៉ាំកងបងហើយបងប្អូនបងទៀតថាអូនទៅកងណាណាបងមកណាហើយគាត់ឆ្អិនគ្នាគ្នាច្របល់អញ្ចឹងអត់ឆ្អិនទេខ្ញុំមករបស់ទៅញ៉ាំគាត់ឆ្អិនណែនោះបងមករបស់ច្របល់គ្នានេះគាត់ច្របល់អត់យកហូមញ៉ាំដាក់មកកណ្ដាលវិញមកញ៉ាំច្របល់អូនថាអូនទៅចាប់ហើយ